ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុនិកនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាផ្លែកភ្នែកអាយ៉ាស្ងាត់ស្ងាត់នៃព្រែកនិងយាយយ៉ាយនាំគ្នាទៅលេងផ្ទះចាស់ដល់កំសត់កំរនៅជាន់ទី 3ជាច្រើនច្បាស់ជាស្គាល់ដោយរូបគាត់គឺជាតារាសម្ដែងតារាកំ្លែងនិងជាពិធីករដល់ល្បីមួយរូបកំពុងមានប្រជាប្រិយភាពខ្លាំងមកទល់ពេលនេះហើយនាយក៏ត្រូវជាកូនប្រុសបង្កើតរបស់តារាកំ្លែងជើងចាស់យាយយ៉ៃផងដែរកន្លងទៅនាយប្រេកនិងយាយយ៉ៃតែងតែបង្ហោះរូបភាពជាច្រើននៅក្នុងបណ្ដាញសង្គមហ្វេសប៊ុកដែលបង្ហាញ ពីភីប្រិយរីនិងកក់ក្ដៅយ៉ាងខ្លាំងជាពិសេសនៃប្រេកគឺជាកូនល្អម្នាក់ដែលស្រឡាញ់និងយកចិត្តទុកដាក់ម្ដាយខ្លាំងណាស់តាមទង្វើកន្លងទៅដែលប្រេកបានបង្ហាញនៅក្នុងវេសបុកផ្ទាល់ខ្លួនចំណែកនៅមុននេះបន្តិចនាថ្ងៃទី 6 ខែមេសាឆ្នាំ 2021នៃប្រេកបានធ្វើការឡាយវីដេអូដល់គួរឲ្យចាប់អារម្មណ៍មួយពិតជាប្លែកភ្នែក ដែលបង្ហាញពីផ្ទះចាស់របស់ខ្លួនដែលកំសត់កំរនៅជាន់ទី 3នៅជិតផ្សារធំថ្មីក្នុងការឡាយនៃប្រេកប្រាប់ថាផ្ទះនេះមានវ័យចំណាស់ខ្លាំងណាស់តាំងពីរូបគាត់កើតមកគឺនៅផ្ទះនេះតែម្ដងហើយនៅម្ដុំផ្ទះចាស់នេះក៏មានអ្នកសិល្បៈជាច្រើនរស់នៅម្ដុំនេះផងដែរចា៎ ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា